ជាមួយនឹងនិវត្តជននៅក្នុងស្រុកកូកូនៅរសៀលថ្ងៃទី15ខែមករាឆ្នាំ2015នៅក្នុងទីស្នាក់ការគណៈបកប្រជាជនកម្ពុជាស្រុកកូកូឯកឧត្តមកែវរតនៈប្រតិភូរិរដ្ឋបាលទទួលបន្ទុកអគ្គិសនីកម្ពុជានិងជាប្រធានក្រុមការងារចម្រោះជួយស្រុកកូកូបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងនិវត្តជន ដែលជាអតីតមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធចំនួន143នាក់មានមតិសំណេះសំណាលឯកឧត្តមកែវរតនៈបានថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនចំពោះលោកអ៊ុំប្រុសលោកអ៊ុំស្រីទាំងអស់ដែលអតីតមន្ត្រីរាជការគ្រប់ស្ថាប័នជំនាញនិងអតីតកងកម្លាំងទាំងអស់ដែលបច្ចុប្បន្ននេះលោកទាំងអស់បានចូលនិវត្តន៍ទៅហើយ ប៉ុន្តែលោកអ៊ុំប្រុសលោកអ៊ុំស្រីទាំងអស់បានបន្សល់ទុកនៅគំរូវិជិត្រសំទោសនៅគំរូវិរៈភាពដល់អង្គអាចក្លាហាននៅក្នុងការតស៊ូប្រយុទ្ធប្រឆាំងនិងរបបប្រល័យពូជសាសន៍និងបានបន្សល់ទុកនៅបទពិសោធន៍ល្អៗជាច្រើនសម្រាប់គំរូឲ្យយុវវ័យជំនាន់ក្រោយមិនត្រឹមតែលោកអ៊ុំលោកអ៊ុំបានរួមចំណែកជាមួយនឹងគណៈបកប្រជាជនកម្ពុជា ក្នុងការកសាងមាតុភូមិចាប់ពីបាតដៃទទេរហូតមកដល់ប្រទេសកម្ពុជាបានបញ្ចប់នៅសង្គ្រាមដ៏រ៉ាំរ៉ៃនិងបានរួមចំណែកជាមួយនឹងរដ្ឋាភិបាលធ្វើឲ្យប្រតិភូកម្ពុជាទទួលបាននៅសុខសន្តិភាពនិងមានការអភិវឌ្ឍលើគ្រប់វិស័យដូចជាពេលសប្តាហ៍នេះឯកឧត្តមកែវរតនៈបានមានប្រសាសន៍ថាពីមុនអគ្គិសនីនៅក្នុង បាទស្រុកកូកូគឺមានតម្លៃចាប់ពី2500រៀលទៅដល់3000រៀលក្នុងមួយគីឡូម៉ាត់វ៉ាត់ម៉ោងតែឥឡូវគឺតម្លៃនៅក្នុងខេត្តពោធិ៍សាត់បាទទាំងមូលគឺមានតម្លៃត្រឹមតែ1000រៀលតែប៉ុណ្ណោះនៅក្នុងមួយគីឡូវ៉ាត់ម៉ោងនៅក្នុងឆ្នាំ2013បាទអញ្ចឹងបាទ13បាទអញ្ចឹងក្នុងការលើកឡើងនេះក៏ដូចជាលោកធីរ៉ាបានជម្រាបមុនអញ្ចឹងបាទអញ្ចឹង បាទគឺនឹងសម្រាប់ឆ្នាំ2018គឺមានតម្លៃបាទធ្លាក់ចុះគឺរហូតដល់7រៀលក្នុងមួយគីឡូវ៉ាត់ម៉ោងចំពោះប្រជាពលរដ្ឋក្រីក្រដែលប្រើប្រាស់ភ្លើងត្រឹមតែ10គីឡូវ៉ាត់ម៉ោងក្នុងមួយខែនឹងកម្មករក្នុងរោងចក្រប្រើប្រាស់ត្រឹមតែ50គីឡូវ៉ាត់ម៉ោងបាទនឹងបាទចាប់បាទគឺនឹងភ្ជាប់បាទចាប់ចរន្តបូមទឹកបំរើលើវិស័យកសិកម្ម រដ្ឋាភិបាលផ្ដល់នូវភាពអនុគ្រោះយកមួយគីឡូវ៉ាត់ម៉ោងគឺតម្លៃត្រឹមតែ400រៀលប៉ុណ្ណោះនៅក្នុងឆ្នាំ2015នេះរាជរដ្ឋាភិបាលនឹងបង្កើនប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធបាទបន្ថែមទៀតឯកឧត្តមក៏មានគោលបំណងចង់បង្កើតឲ្យមានក្លឹបមនុស្សចាស់ហើយបាទអ៊ុំប្រុសអ៊ុំស្រីទាំងអស់មានចំណាប់អារម្មណ៍សូមដាក់ពាក្យមកបាទលោក សិទ្ធិតារាដែលជាអនុប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងស្រុកកូកូនិងជាប្រធានក្រុមប្រឹក្សាស្រុកឯកឧត្តមប្រតិភូរាជរដ្ឋបាលបានបដិញ្ញាថានឹងខិតខំបាទស្វែងរកមូលនិធិដើម្បីដឹកនាំបាទដឹកនាំនិវត្តជនយើងនៅទៅទស្សនានៅប្រាសាទអង្គរវត្តដែលជាប្រាសាទមួយដ៏ល្បីល្បាញនៅទូទាំងពិភពលោក ហើយឯកឧត្តមក៏ឲ្យបាទនិវត្តជននិមិត្តត្រូវសរសេររឿងពិតផ្ទាល់ខ្លួនឲ្យបានមួយទំព័រដើម្បីធ្វើការប្រឡងប្រណាំងបាទនិងបាទអ្នកដែលបានទទួលចំណាត់ថ្នាក់លេខ1គឺទទួលបានរង្វាន់គឺចំនួនទឹកប្រាក់500ដុល្លារបាទចំណាត់ថ្នាក់លេខ2និងលេខ3ទទួលបានពានរង្វាន់គឺទឹកប្រាក់ចំនួន300ដុល្លារនិងចំណាត់ថ្នាក់លេខ4លេខ5គឺបាន200ដុល្លារ បាទអរគុណនេះគឺជាព័ត៌មានតកតងជាមួយនឹងខេត្តពោធិ៍សាត់បាទបន្តបាទអញ្ចឹងអរគុណបាទបងប្អូនបងប្អូនទូជនហើយគណៈពេលនេះបាទក៏ពេលវេលារបស់យើងខ្ញុំទៅពីអ្នកបានទីមិនចប់ហើយដែរបាទអញ្ចឹងយើងខ្ញុំទៅពីអ្នកក៏សូមខន្តីជាស្រ័យរកការអធិប្បាយទៅបើសិនជាមានការលើកលោះឬមួយក៏ខ្វះខាតបាទត្រង់ប្រការណាមួយក៏សូមខន្តីជាស្រ័យផងដែរគណៈពេលនេះរូបជាវត្តទាំងពីរអ្នករួមទាំងក្រុមការងារផ្សេងតតក៏សូមអរការគ្រប់លាត្រ